ផ្លូវទៅផ្ទះម៉ែក្មេកនៅឆ្ងាយឬចិត្តគៀកជើងមុងឬជាប់ជើងមេឃខំឆែកតាមមេក៏នៅតែអត់ឃើញផ្លូវសងផ្លូវទៅសាលាផ្លូវវត្តផ្លូវផ្សារខ្ញុំស្គាល់ឡើងសុងឌឿងហែមគៀនកងស្គាល់គ្រប់កលិតកលោះអត់ក៏ត្រង់ណា តែផ្លូវទៅផ្ទះម៉ែក្មេកនៅឯណា ឬក៏អ្នកណាយកផ្លូវនោះលាក់ទុកបាត់ហើយបាយវត្តបាយផ្សារបាយផ្ទាំងបាយសាលាខ្ញុំហូបអង្ហើយអាយុជាង30ផ្លែប៉ុន្តែនៅឡើយហូបបាយផ្ទះម៉ែក្មេករសជាតិយ៉ាងណាចង់ដឹងប៉ុនពេកសម្លបាយម៉ែក្មេកតាសាបឬមួយក៏